ៅនឹងគេដើម្បីបង្កើតលោកឯគាត់ឲ្យឈប់ឲ្យគាត់ទីរងទៀតគាត់ឲ្យស្នេហ៍ឲ្យណាស់តាមដល
កំពូលអ្នកឈ្មោះបានជើញត្រៀមខ្លួនបងប្អូនឥឡូវតាមសេវាខាងស្លាជាមួយនេះខ្ញុំអត់មានសេវាចូលក្រៅសូមទៅសូមឲ្យគេស្ដាប់ស្ដាប់បងប្អូនស្ដាប់សលេងផងទៅណាឥឡូវបងប្អូនតាមទៅកាត់ខាងស្លាចានេះនេះបងញ៉ាំចឹងហើយណាការទូរស័ព្ទយូរដែរចឹងហ្នឹងអាចទៅតាមស្ទឹងហ្នឹងហើយមកឲ្យចោលខ្សែមកចំបងខ្សែឥឡូវបងប្អូនចាំចូលទៅកាត់ខាងស្លាបងប្អូនចាបាយហើយរកបន្ទប់ទៅរកបន្ទប់ទៅអង្គុយចောင်းតាឥឡូវទៅគេងនៅនៅព្រៃត្មាក់បងទៅអីគេពីហ៎ទៅបន្ទប់ស្អាតនៅព្រៃត្មាក់អបាទសូមជឿនៅនេះបន្ទប់អត់ស្អាតសំខាន់សូមជើងលោកមានអ្វីឈ្មោះបាទលើឈ្មោះតែគាត់បញ្ជាក់ថាពិធីកាត់ខាន់ស្លាឈានចូលដល់ក្រុមជើងលោកឪពុកបាទក្រុមជើងមុនបាទពិធីកាត់ខាន់ស្លានេះចាប់ទៅហើយហៅបងបងបន្ទប់ហ្នឹងមិនដែរចង់យកទៅប្រៃត្មាក់ទៅឲ្យมันខុសគ្នាប្រហែលគីឡូទេបងហៅហៅបងចិត្តដែរតែបាក់យ៉ាងយ៉ាងបាក់ញ៉ាន់ហើយមានខែ2ដែរគុំជិះបាទបងអាមៃឡំចឹងបាទថ្ងៃនេះពិធីមង្គលការពាណិជ្ជកម្មឥឡូវរាប់គ្នាខែ2មួយរដ្ឋបាលនៃគណៈអភិបាលស្រុកហ្នឹងហើយហ្នឹងហើយហ្នឹងតែទៅពិធីសិនបាទគុំជិះបាទលោកមានជាការបប្រតិបត្តិសិទ្ធិរងស្រុកឯកសម្ផលចឹងថ្ងៃនេះលោកអ្នកទាំងទីក្រុមគ្រួសារបាទលោកមានទឹកស្រួលចောက်ស្គៀនមានស្រីផ្លាយទៅជាមហាគ្រួសារបំផុងហើយបានវងភ្លេងប្រពៃណីដែលមានទឹក
បងសួរបងប្អូនតិចទៀតទៅជួបសួរស្ដីគាត់កាត់ខាងស្លានៅខាងក្នុងតែអត់ដឹងថាមានសេវាអត់ទេណាបង